លោកគ្រូនៅខ្មែរអាចស្ដាប់ tool 3 in 1 បានអត់លោកគ្រូ? OK បានបានបងបានបងនៅខ្មែរក៏បានដែរអញ្ចឹងណាបងទទួលប្រយោជន៍ច្រើនហើយអញ្ចឹងណាបងសាច់ច្រើនហើយអញ្ចឹងណានៅខ្មែរក៏បានដែរបង 2CM ហ្នឹងណាបង content monetization ហ្នឹងបងឬក៏ 3 in 1 Reel banner in stream ហ្នឹងណាបងនៅខ្មែរគឺបានឲ្យតែលុតប៊ូតុងមកអញ្ចឹងបងឲ្យតែធ្លាក់ប៊ូតុងមកបងលោកគ្រូធ្វើជូនបងប្អូនយើងខ្មែរយើងច្រើនហើយបងនៅភ្នំពេញក៏មាននៅខេត្តក៏មានដែរបងស្រុកគេក៏មានដែរអញ្ចឹងណាធ្វើបានបងស្ដាប់បាន admin ខ្មែរកងធនាគារខ្មែរយើងហ្នឹងបងអាហ្នឹងគឺគេហៅថាយើងអាចធ្វើការដាក់បានហើយបងបំពេញភ្ជាប់ជូនបានតែម្ដងណាឲ្យតែវាលោតមកប៊ូតុងហ្នឹងបងបើសិនជាភាសាខ្មែរគឺរៀបចំអក្សរ QQ ណាហើយបើសិនជាភាសាអង់គ្លេសគឺ set up ធ្លាក់មកពុបអានេះគឺបានហើយអានេះគឺប្រភពចំណូលហើយបងណាបោះស្រាយជូនបងបងសុភាអល់ពីខាង page សុខណាបងអបអរសាទរបងប្អូននៅខ្មែរយើងណាគឺយើងអាចរកចំណូលបានណាហ្នឹងគេរកមកយូរហើយអញ្ចឹងបងបានយូរហើយគាត់ថាគេសំងំអញ្ចឹងណាគាត់សំងំធ្វើគាត់គាត់ចង់គាត់ចង់ប្រយុទ្ធធ្វើគាត់ចង់បែងពេលក្នុងការធ្វើវាឲ្យបានច្រើនរយបានច្រើនគ្រប់គ្រួសារអញ្ចឹងបងប្អូនយើងថ្មីថ្មីកំពុងចាប់ដើមណាគប់ដល់កម្លាំងចិត្តណាសម្រាប់ធ្វើបានហើយអញ្ចឹងណាប្រយុទ្ធបានតនេតនេអញ្ចឹងបងប្អូនយើងអត់មានមុខរបរការងារទេប្រយុទ្ធបានហើយអញ្ចឹងណាធ្លាក់ប៊ូតុងមកបើសិនជាចេះយើងធ្វើទៅបញ្ជាក់ណាបើសិនជាចេះចាំធ្វើអាហ្នឹងណាតែធ្វើខុសដកលុយអត់បានណា Vivo តែម្ដងណាតែបើអត់ចេះទេអាហ្នឹងតើគ្រូជួយបានអញ្ចឹងណាអរគុណ។